Alhamdulillahirabbil alamin wassalatu wassalamu ala rasulil karim nabiyyina wa habibina wa maulana Muhammad sallallahu alaihi wasallam amma ba'd. Assalamu alaikum warahmatullahi wabarakatuh. Alhamdulillah bangpon tang ah chet srolang wal mechup khni mrang tiet chmu nang chnah nang khlei khlei ampi sasana islam robas jeung da min ka phsai nang khong tpoa page facebook robas samakom sabrah panywon islam kampuchea. Alhamdulillah ngay ni dương minh bật thi nó bật mấy mươi tiền là mấy trong trái chú tôi căn bằng phôn dương tập ọc này hỏi có chữ ca đã hôm lực này tờ vinh tâm ốc nó không sạch nạ islam. Alhamdulillah Nabi Jum Muhammad sallallahu alaihi wa sallam bàn tìm tìa ở dương tập ọc này đã hôm lực này tờ vinh tâm ốc có đó châm nạc đấng này tờ vinh tâm ốc tu bay châm nạc đấng tết cái đấy tràn cái đấy tam ở quay đây dương ạch vô tờ bàn. Alhamdulillah ដូច្នេះ យើង ទាំង អស់ គ្នា ត្រូវ បង្កើន នៃ ការ ដាស់ រំលឹក គ្នា ទៅ វិញ ទៅ មក តាម មីគី របស់ នាប៊ី យើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ សាឡាំ ដោយ មិន ប្រះ ចាក់ ឆ្ងាយ អំពី សុន្នះ របស់ នាប៊ី យើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ សាឡាំ និង តាប៊ីអ៊ីត តាប៊ីអ៊ីន. Alhamdulillah ថ្ងៃ នេះ ខ្ញុំ មាន ប្រធានបទ មួយ ដើម្បី ចង់ ចែក ជូន ទៅ កាន់ បងប្អូន យើង ទាំង អស់ គ្នា វា នោះ គឺ មនុស្ស 3 ក្រុម ដែល វា មិន អាច ដែល វា គ្មាន ផ្លូវ ធំ ក្លិន ដែល វា មិន អាច ចូល ទៅ ក្នុង ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា ជា រៀង រហូត. មនុស្ស 3 ប្រភេទ នេះ គឺ វា មិន អាច ធំ ក្លិន ទៅ ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា ជា រៀង រហូត. តា មនុស្ស 3 ប្រភេទ មនុស្ស 3 ក្រុម នោះ គឺ មនុស្ស ប្រភេទ ណា ខ្លះ dan Nabi Jum Muhammad sallallahu alaihi wasallam គាត់ បាន មាន ប្រសាសន៍ ប្រាប់ យើង ទាំង អស់ គ្នា ឲ្យ យើង ជឿ ឆ្ងាយ អំពី មនុស្ស 3 ប្រភេទ នោះ. ដូច្នេះ សូម បង ប្អូន យើង ទាំង អស់ គ្នា តាម តាម នៅ ប្រសាសន៍ របស់ Nabi Jum Muhammad sallallahu alaihi wasallam wa qala Nabi sallallahu alaihi wasallam salasatun la yadkhulunal jannah abada. មនុស្ស 3 ប្រភេទ មនុស្ស 3 ក្រុម ដែល វា មិន បាន ដែល វា មិន អាច ចូល ទៅ ក្នុង ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា abada ជា រៀង រហូត ជា អមតៈ. វា មិន អាច ចូល ទៅ ក្នុង វា មិន បាន ចូល ទៅ ក្នុង ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា ជា រៀង រហូត. បើ វា មិន បាន ចូល ទៅ ក្នុង ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា ជា រៀង រហូត នោះ វា នោះ មាន តែ វា ចូល ទៅ ក្នុង ឋាន រស់ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា. វា មាន តែ 2 ផ្លូវ ប៉ុណ្ណោះ សម្រាប់ យើង ដែល ជា អ្នក អ៊ីស្លាម ដែល មាន ជំនឿ ទៅ ចំពោះ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា. នៅ ពេល ណា ដែល យើង ស្លាប់ ទៅ ហិសាប ថ្ងៃ ដែល កាត់ សេចក្តី យើង មក ដល់ ថ្ងៃ នៃ ការ រស់ ឡើង វិញ របស់ យើង មក ដល់ ដាក់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា កាត់ សេចក្តី ឲ្យ យើង គឺ មាន តែ 2 ផ្លូវ ប៉ុណ្ណោះ គឺ ജന്ന អន្នារ គឺ ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា និង ឋាន រស់ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា គឺ មាន តែ 2 ផ្លូវ ទេ. នៅ ក្នុង ហាឌីស នេះ នាប៊ី យើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ សាឡាម បាន ប្រសាសន៍ ថា ឡា យាតឃូលូណាល ចន្នាហ៍ សាឡាសាតុន ឡា យាតឃូលូណាល ចន្នាហ៍ អាបាដា. មនុស្ស 3 ប្រភេទ មនុស្ស 3 ក្រុម ដែល មិន អាច ចូល ទៅ ក្នុង ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា ជា រៀង រហូត. វា នោះ គឺ ទី 1 អឌ្ឌុយូស វរ រ៉ាជូលាទូ minan nisa wa mudminul khamar គឺ 3 ប្រភេទ. Nabi Jum Muhammad sallallahu alaihi wasallam បាន ប្រសាសន៍ ថា មនុស្ស 3 ប្រភេទ មនុស្ស 3 ក្រុម ដែល វា មិន បាន ចូល ទៅ ក្នុង ឋាន សួគ៌ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ តាអាឡា ជា រៀង រហូត. ad-duyus ទី 1 គឺ ចង់ សំដៅ ទៅ លើ បុរស ដែល ជា ប្តី ដែល មិន ចេះ ប្រច័ណ្ឌ ប្រពន្ធ ដែល មិន ខ្វល់ ពី ប្រពន្ធ មិន រវល់ ពី ប្រពន្ធ មិន អើ ពើ នឹង ប្រពន្ធ ខ្លួន ប្រពន្ធ ចង់ ទៅ ណា ក៏ ទៅ ប្រពន្ធ ចង់ ធ្វើ អី ក៏ ធ្វើ ទៅ អត់ ខ្វល់ អត់ ណែ នាំ ប្រពន្ធ ដើរ ផ្លូវ ណា ក៏ អត់ ខ្វល់ បុរស ដែល ជា ប្តី នោះ ហើយ ប្រពន្ធ ចង់ ទៅ តេកតង ជា មួយ នឹង បុរស ផ្សេង ក៏ ប្តី មិន ប្រច័ណ្ឌ នេះ គេ ហៅ ថា ឌូយូស នោះ គឺ បុរស ដែល ជា ប្តី ដែល មិន ចេះ ប្រច័ណ្ឌ ប្រពន្ធ ដែល មិន ខ្វល់ ពី ប្រពន្ធ ដែល មិន អើ ពើ ជាមួយ នឹង ប្រពន្ធ
Papun chang thua ai thua tau at khwal ni ke hau tha borah ke hau tha duyut ke praphet ti 1 ke vea man khvai khvai pi prapon vea man prachan nang prapon prapon vea chang tae tong chmuoy nang borah phseng ka vea man prachan prapon vea chang thua ai ka vea at khwal ni ke chi praphet ti 1 dan nabi Muhammad sallallahu alaihi wasallam ban prap yang tha mình à châu được nó tham suy rồi bảo Allah subhanahu wa ta'ala chỉ riêng ra hồn tí bí và ra dù là tù mình ảnh đi xa tí bí sẽ trái đã tốc tay khuôn phơi chí bởi rõ khuôn đã Allah subhanahu wa ta'ala bằng cách mà kia sẽ trái còn tay kế bài tốc tay khuôn kế phơi chí bởi rõ nếu kì hào thá và ra dù là tù mình ảnh đi xa ប្រភេទ ទី 2 ដែលមិនបានចូលទៅក្នុងឋានសួគ៌របស់ Allah Subhanahu wa ta'ala ទី 3 វ៉ាមូតមីរ៉ាទុ មិនអល ខមាត់ គឺអ្នកដែលប្រមឹកស្រា ស្រា គឺជាប្រការដែល ហារ៉ាម ស្រា គឺជាប្រការ មួយ ដែល Allah Subhanahu wa ta'ala បានដាក់ ហារ៉ាម មកកាន់ យើង ទាំង អស់គ្នា ដូច្នេះ យើង ទាំង អស់គ្នា គួរ ជៀស វាង អំពី ការ សេព សូរា ពី ព្រោះ វា គឺ ជា ទង្វើ ទី 3 ជា ប្រភេទ ទី 3 ដែល នាប៊ី មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វ៉ាសាឡាម បាន ប្រាប់ ចឹង ថា មិន បាន ចូល ទៅ ក្នុង ឋាន សួគ៌ របស់ អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា ជា រៀង រហូត អាល់ហាំឌូលីលឡាះ បងប្អូន ទាំង អស់ ជា ទី ស្រឡាញ់ នេះ គឺ ជា 3 ប្រភេទ dan Nabi Muhammad sallallahu alaihi wasallam ban prab mok kan jeung teng akhni ao jeung chih vieng ao chngai ampi mneu 3 praphet da vie mon ban chou teu knong than su roba Allah subhanahu wa ta'ala abada chi rieng rahot chi amata vie neu knong than nru roba Allah subhanahu wa ta'ala ad-duyus war rajulatu minan nisa wa mudmiru minal khamar អតយុស បុរស ដែលជាប្តី ដែលមិនខ្វល់ ពីប្រពន្ធ ដែលមិនចេះប្រច័ណ្ឌប្រពន្ធ ដែលមិនអើពើ ជាមួយប្រពន្ថ ចង់ប្រពន្ថ តេតដង ជាមួយ នរណា ក៏វាមិនខ្វល់ ចង់ប្រពន្ថ មាន សហាយ ក៏វា អត់ខ្វល់ ចង់ប្រពន្ថ តេតដង ជាមួយ នរណា ប្រផ្សេង ក៏វា អត់ខ្វល់ បុរស ដែលជាប្តី វាមិនខ្វល់ ជាមួយប្រពន្ថ ចង់ប្រពន្ថ តុបតែង ខ្លួន យ៉ាង ណា ក៏វា អត់ខ្វល់ ដែរ នេះ ស្ថិត ក្នុង ចំណោម ទី 1 គឺ អតយុស នាពី មិន ចូល ចិត្ត នាពី ស្អប់ គឺបរិសុទ្ធបែបនេះទី2គឺស្ត្រីដែលវាតុបតែងខ្លួនធ្វើជាបរិសុទ្ធនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺមិនត្រូវការនៅភេទទី3នៅឡើយមិនដូចជាសាសនាផ្សេងៗដែលគេតែងតែលើកតម្កើងទៅចំពោះភេទទី3ស្រឡាញ់ភេទដូចគ្នាគឺមិនដូច្នោះទេ Nabi Muhammad sallallahu alaihi wasallam បាន ប្រាប់ យ៉ាង ថា មនុស្ស ប្រភេទ ទី 2 នេះ គឺ មិន បាន ចូល ទៅ ក្នុង ឋាន សួគ៌ របស់ Allah Subhanahu wa ta'ala ឡើយ ហើយ មនុស្ស ទី 3 គឺ ជន ដែល ប្រមឹក ផឹក ស្រា ស្រា វា ជា ប្រការ ដែល ហារ៉ាម ជន ណា ហើយ វា ផឹក ស្រា វា ប្រមឹក ជន នោះ មិន បាន ធំ ផ្លិន ទៅ ឋាន សួគ៌ របស់ Allah Subhanahu wa ta'ala ឡើយ Alhamdulillah បង ប្អូន ទាំង អស់ ជា ទី ស្រឡាញ់ សង្ឃឹម ថា ប្រធានបទ មួយ នេះ បង ប្អូន យើង ទាំង អស់ គ្នា យើង នឹង ពេញ ចិត្ត ហើយ បើ សិន ជា បង ប្អូន យើង ទាំង អស់ គ្នា យើង ជួប ប្រទះ យើង បាន ឃើញ នៅ ទង្វើ បែប នេះ ចូល បង ប្អូន យើង ទាំង អស់ គ្នា ជួយ ដាស់ រំលឹក ទៅ កាន់ អ្នក ដែល គាត់ ប្រព្រឹត្ត នៅ ទង្វើ បែប នេះ អ្នក ដែល គាត់ អនុវត្ត នៅ ទង្វើ បែប នេះ ជួយ ដាស់ រំលឹក ពួក គាត់ ដើម្បី ឲ្យ ពួក គាត់ ភ្ញាក់ រលឹក តើបត ចំពោះ អល់ឡោះ Subhanahu wa ta'ala តាម ចំណុច ទី 1 ទី 2 និង ទី 3 តើបត ចំពោះ អល់ឡោះ Subhanahu wa ta'ala សារភាព នៅ កំហុស ចំពោះ អល់ឡោះ Subhanahu wa ta'ala តើបតាន នាក់សួរ ដល់ យើង មិន ត្រឡប់ ទៅ ប្រព្រឹត្ត នៅ ទង្វើ បែប នេះ ទៀត ហើយ អ្នក ដែល គាត់ បាន ដាស់ រំលឹក ទៅ កាន់ បងប្អូន អ៊ីស្លាម របស់ វា វា នៅ ទទួល បាន ផល បុណ្យ ដ៏ ធំ ធេង ពី អល់ឡោះ Subhanahu wa ta'ala ហើយ បើ សិន ជា បង ប្អូន យើង ទាំង អស់ គ្នា ពេញ ចិត្ត គំនិត ចែក រំលែក នៅ សារ មួយ នេះ ទៅ កាន់ បង ប្អូន អ៊ីស្លាម យើង ដល់ តែ ដែល គាត់ មិន បាន ដឹង មិន បាន ឃើញ ឲ្យ គាត់ បាន ដឹង អំពី មនុស្ស 3 ប្រភេទ
dan Nabi yang Muhammad sallallahu alaihi wasallam antarap yang tham ban thom khlan de than su របស់ Allah Subhanahu wa ta'ala ji amata ដូច្នេះ ខ្ញុំ សូម បញ្ចប់ តែ បិល្លាហិ តោហ្វិក វ៉ាល់ ហ៊ីដាយា វ៉ាសសាឡាមុ អាឡៃគុម វ៉ារ៉ាហ្មាតុល្លាហិ វ៉ាបារកាតុហ៍